សួស្ដីបងប្អូនអោកគ្នាសូមស្វាគមន៍បងប្អូនអោកគ្នាទទួលមកកាន់វីដេអូឃ្លីបរបស់ខ្ញុំមួយនេះបងប្អូនអោកគ្នាច្បាស់ជាចង់ជោគជ័យនៅក្នុង YouTube បងប្អូនទាំងអោកគ្នាច្បាស់ជាចង់បានចំណូលពី YouTube បងប្អូនទាំងអោកគ្នាច្បាស់ជាចង់ឲ្យ Channel របស់បងប្អូនទាំងអោកគ្នារីកចម្រើននៅក្នុង YouTube ថ្ងៃនេះនៅក្នុងវីដេអូនេះខ្ញុំបង្ហាញកម្ពស់19កម្ពស់19ចំណុចដែលបងប្អូនទាំងអោកគ្នាគួរជិះវៀងកម្ពស់ទី1 សម្ាមបងប្អូនទាំងអស់គ្នាដែលធ្វើមេតិកាបងរៀនដោយខ្ញុំបងប្អូនទាំងអស់គ្នាពេលដែលចាប់តាមថតវីដេអូងត់ហ៊ានមើលកាមេរ៉ាមើលទៅណានោះមើលទៅឆ្វេងមើលទៅស្ដាំយល់អារម្មណ៍របស់បងប្អូនទាំងអស់គ្នាមានអារម្មណ៍មួយថាខ្លាចមានអារម្មណ៍មួយថាភ័យប៉ុន្តែ viewer របស់បងប្អូនទាំងអស់គ្នាមានអារម្មណ៍ម៉េចប្រសិនបើបងប្អូនទាំងអស់គ្នាបងរៀនឲ្យអត់មើលឲ្យចំកាមេរ៉ាឬក៏បងប្អូនទាំងអស់គ្នាធ្វើ vlog បងហាញពីទេពិសេសបងហាញអំពីទេបកសល់បងប្អូនព្រោះតែបងប្អូនទាំងអស់គ្នាអត់សម្លឹងឲ្យចំកាមេរ៉ាពេលដែលបងប្អូនសម្លឹងចំកាមេរ៉ា viewer របស់បងប្អូនទាំងអស់គ្នាមានអារម្មណ៍មួយថាបងប្អូនទាំងអស់គ្នាកំពុងតែ contact ជាមួយគាត់មួយតុលនឹងមួយបងប្អូនទាំងអស់គ្នាមើលវីដេអូរបស់ខ្ញុំយ៉ាងម៉េចដែរពេលដែលខ្ញុំសម្លឹងចំកាមេរ៉ាហើយដូចជាខ្ញុំកំពុងសម្លឹងទៅកັນបងប្អូនទាំងអស់គ្នាអញ្ចឹងមានអារម្មណ៍អញ្ចឹងហ៎អញ្ចឹងខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នា feel confident lain នឹង គឺមើលឲ្យចំកាមេរ៉ាយកចិត្តទុកដាក់បងប្អូនទាំងអស់របស់បងប្អូនអើយអស់សម្រាប់វីវើររបស់បងប្អូនទាំងអស់គ្នាកំហុសទី2បងប្អូនទាំងអស់គ្នាអត់ព្រមចាប់ផ្ដើមបងប្អូនទាំងអស់គ្នានៅមានភាពស្ទាក់ស្ទើរបងប្អូនទាំងអស់គ្នាខ្វះជំនឿទុកចិត្តខ្លួនឯងបងប្អូនទាំងអស់គ្នាខ្លះរងចាំដល់ពេលវេលាណាមួយសំស្របបានហ៊ានធ្វើប៉ុន្តែខ្ញុំសួរទៅវិញថាតើពេលណាដែលសម្រាប់សំស្របសម្រាប់បងប្អូនទាំងអស់គ្នា តើពេលវិលមួយណាថ្ងៃណាដែលល្អសម្រាប់បងប្អូនអត់នេះសម្រាប់ខ្ញុំថ្ងៃណាក៏ល្អដែរឲ្យតែខ្ញុំមានចំណុចល្អៗថ្មីៗដើម្បីផលិតវីដេអូចែកជូនបងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាក៏ខ្លះទៀតគាត់រងចាំទោះតែគាត់មានកាមេរ៉ាល្អគាត់មានអឺសម្ភារៈដែលគាត់អាចកាត់វីដេអូបានខ្លាំងលឿនមានកុំព្យូទ័រល្អៗថ្លៃថ្លៃលឿនលឿនបានគាត់ចាប់បានចំណុចទី3 អើកម្មហោទី3បងប្អូនខ្លះទៀតគាត់ផ្ដោតទៅលើសម្ភារៈនិយមគាត់ថាទាល់តែមានសម្ភារៈល្អទើបផលិតវីដេអូមានគុណភាពបងប្អូនពេលខ្លះបងប្អូនទិញរបស់មកបងប្អូនអាចបានប្រើវាឲ្យអស់ពីលទ្ធភាពឯមិនហ្នឹងអញ្ចឹងអ្វីដែលយើងមាននៅក្នុងដៃយើងគួរប្រាវៀទូរស័ព្ទដែលអាចថតបានបងប្អូនអោកគ្នាអាចយកវាមកថតបាន ពេលខ្លះសុភៅក៏ដូចគ្នាដែរសុភៅល្អប៉ុន្តែតែងមកអត់បានអានទេកុំព្យូទ័រល្អប៉ុន្តែតែងមកអត់បានយកមកប្រាទេ software សម្រាប់កាត់វីដេអូល្អប៉ុន្តែតែងមកយើអត់ដែរមកប្រាទេសរុបមកវិញចំណុច2 3នេះมันបកកត់ទេឲ្យតែបងប្អូនទាំងអស់គ្នាផុសវីដេអូល្អផុសវីដេអូដែលមានគុណភាពផ្ដល់ប្រយោជន៍ content របស់បងប្អូនទាំងអស់គ្នាច្បាស់ជារីកចម្រើន អញ្ចឹងចាប់ផ្ដើមជាមួយនឹងអ្វីដែលបងប្អូនកំពុងតែមាននៅក្នុងដៃកំហុសទី4បងប្អូនច្រើនតែធ្វើអ្វីមួយអាចមានផែនការច្បាស់លាស់ហើយឧទាហរណ៍បងប្អូនត្រូវថតវីដេអូពេលណាបងប្អូនត្រូវផុសវីដេអូពេលណា Title កំណងជើងបងប្អូនត្រូវរៀបចំម៉េច Thumbnail បងប្អូន design ម៉េចឲ្យបានស្អាតហើយទាក់ទាញអញ្ចឹងបងប្អូនចាប់ផ្ដើមរៀបចំផែនការហ្នឹងទៅ checklist របស់បងប្អូនតាមបងប្អូនថ្ងៃនេះបានធ្វើអ្វីខ្លះហើយសម្រាប់ content របស់បងប្អូនអញ្ចឹងបងប្អូនចាប់ផ្ដើម ធ្វើទៅតាមដំណាក់កាលនីមួយៗរបស់បងប្អូនទៅនោះបងប្អូននឹងផលិតបាននៅវីដេអូដែលមានគុណភាពចំណុចទី5បងប្អូនច្រើនតែប្រៀបធៀប Channel របស់បងប្អូនឬក៏ខ្លួនរបស់បងប្អូនជាមួយទៅនឹង YouTuber <coughs> ធំធំបងប្អូនច្រើនតែប្រៀបធៀបថ្ងៃចាប់ដើមដំបូងរបស់បងប្អូនជាមួយនឹងគេ5ឆ្នាំហើយ3ឆ្នាំហើយអញ្ចឹងអ្នកនរគ្នាមានអារម្មណ៍ម៉េចដែរមានអារម្មណ៍ថាវីដេអូបងប្អូនអត់គ្នាកាញ់គេ វីដេអូរបស់បងប្អូនរបស់យើងនេះអត់មានអ្នកមើលវីដេអូរបស់បងប្អូនរបស់យើងគុណភាពមិនស្មើគេកំប្រៀបធៀបពីព្រោះកាលណាយើងប្រៀបធៀបខ្លួនឯងជាមួយនឹងគេដែលខ្ពស់ជាងធ្វើឲ្យយើងបាក់ទឹកចិត្តធ្វើឲ្យយើងអស់អារម្មណ៍អ្នកទាំងអស់គ្នាត្រូវរកចំណុចខ្លាំងរបស់អ្នកទាំងអស់គ្នាពីព្រោះមនុស្សម្នាក់ម្នាក់ខុសៗគ្នានៅលើ platform របស់ YouTube គឺលើកទឹកចិត្ត content ដែលជា unique content content unique content មានន័យថា content ដូចគេដែរ ប៉ុន្តែប្លែកពីគេអីដែលខ្ញុំនិយាយថាដូចគេដែរប្លែកពីគេខ្ញុំលើកឧទាហរណ៍ខ្ញុំធ្វើ content ចែករំលែកបែបអឺរកចំណូលពី YouTube មានបងប្អូនជាច្រើនណាស់ដែលគាត់ចែករំលែកវីដេអូដោយខ្ញុំប៉ុន្តែខ្ញុំចែករំលែកបែប lifestyle របស់ខ្ញុំបងប្អូនផ្សេងទៀតលោកគ្រូផ្សេងផ្សេងទៀតគាត់ចែករំលែកបែបជារបស់គាត់ឃើញទេ fan fan របស់ខ្ញុំផ្សេងពេលខ្លះ fan របស់គាត់ផ្សេងចំនួនចិត្តរបស់ fan ខកខកគ្នា unique unique គឺធ្វើឲ្យ channel របស់យើង grow មានតែមួយគត់ណា unique បានន័យថាមានតែមួយគត់ content ឬក៏ video ដែលមានតែមួយគត់អាចធ្វើឲ្យ channel របស់យើង grow កំហោះទី6បងប្អូនយើងភាកច្រើនគឺពេលដែលគាត់បានជួយចិញ្ចៃ channel របស់គាត់ 5k 10k គាត់ទទួល promote ឬក៏យើងហៅថា sponsor អឺចំណុចនេះខ្ញុំចង់និយាយបន្តិច ពន្តែក៏សូមអស្ចារ្យស្អរដល់បងប្អូនមួយចំនួនដែរដែលមាន sponsor ឬក៏បងប្អូនដែលទទួល sponsor ក៏សូមអស្ចារ្យស្អរនេះគាត់តែជាការយល់ឃើញរបស់ខ្ញុំហ្នឹងខ្ញុំគិតថាការធ្វើការទទួល sponsor ប្រហែលជាបងប្អូនរបស់គ្នាទទួលបានចំនួននៅក្នុងរយៈពេលខ្លីបើសិនបើបងប្អូនទាំងអស់គ្នាចាំឲ្យវាធំបន្តិច 50k 100k បងប្អូនទទួល sponsor អូខេអាហ្នឹងគឺខ្ញុំគមត្រពីព្រោះវានឹងជោគជ័យនៅក្នុងរយៈពេលវែង កាន់ថាបងប្អូនធ្វើ sponsor បងប្អូនត្រូវចាំថាបងប្អូនទទួល sponsor បងប្អូនត្រូវចាំថា viewer របស់យើងពេលណាដែលគាត់មើលហើយមានការអាក់ខានអីមួយមានការរំខានអីមួយឬក៏ sponsor នោះដែលគាត់មិនចូលចិត្តនោះឯងតែធ្វើឲ្យគាត់ចាក់ចញពី channel របស់យើងវិញខាងនេះបងប្អូនត្រូវចាំថា content ដែលបងប្អូនបង្កើតមកនោះគឺបងប្អូនផ្តល់តម្លៃឲ្យវាទៅឲ្យ viewer របស់យើងពីព្រោះបងប្អូនខ្លះ ពេលដែលគាត់ផលិត content ហើយគាត់ជោគជ័យហើយគាត់ធ្វើ content បែបងាកទៅខាង sponsor promote ទៅកាន់ sponsor របស់គាត់អញ្ចឹងពេលខ្លះ viewer របស់យើងគាត់មើលទៅគឺគាត់មានអារម្មណ៍មួយថារៀងស្ងាក់ចិត្តក្រឡាញ់នឹងខ្ញុំចង់ឲ្យបងប្អូនຊួរខ្លួនឯងដូចដែលสนับสนุนមុនអញ្ចឹងគឺតើ viewer របស់យើងគាត់ទទួលបានអីពីយើងតើ viewer របស់យើងគាត់ចង់បានអីពីយើងតើយើងអាចជួយដោះស្រាយបញ្ហាខ្លះដល់ viewer របស់យើងអាហ្នឹងគឺចំណុចសំខាន់ណាស់ បើសិនជាឆាណែលបងប្អូនទាំងអស់គ្នា 50k 100k ហើយអត់អីទេពីព្រោះ YouTuber របស់យើងគឺច្រើនណាស់កំហុទី7គឺចំណងជើងបងប្អូនទាំងអស់គ្នាខ្ញុំអាចនិយាយបានថាมันតាក់ទាញมันល្អបាទអញ្ចឹងចំណងជើងគឺគួរតែដាក់ធ្វើយ៉ាងណាឲ្យគេឆ្ងល់ឲ្យគេចង់ដឹងថានៅក្នុងវីដេអូហ្នឹងអីគេចំណងជើងបើសិនជាបងប្អូនទាំងអស់គ្នាដោះស្រាយបញ្ហាបងប្អូនទាំងអស់គ្នាគួរតែដាក់ថាវិធី ឬក៏របៀបចុចចុចអីចឹងទៅណាធ្វើយ៉ាងណាដើម្បីចុចចុចអីចឹងទៅអាហ្នឹងគឺជាចំណងជើងដែលមានភាពជាក់ទៀងកំហុសទី8គឺតាមណែលហ្នឹងឯងបងប្អូនអោកគ្នាតាមណែលបងប្អូនអោកគ្នាខ្ញុំមើលទៅខ្លះអឺសកិសកពីខាងក្រោយបាទនិយាយថារូបស្អែកស្កាស់បាទអឺកន្លែងនេះខ្ញុំចង់ញែកឲ្យច្បាស់ដែរថាវាអាស្រ័យទៅនឹង content ណាបងប្អូនអោកគ្នា content ខ្លះ ដាក់រូបសកេសកាគេចូលចិត្ត viewer ចូលចិត្តដូច content marketing tour អីដាក់ភាសាអីអាហ្នឹងគាត់ចូលចិត្តមើលហើយពីព្រោះមើលទៅឃើញបន្លែផ្លែឈើមនុស្សម្នាអើងកងអីចឹងហ្នឹងគាត់ចូលចិត្តមិនតែ content មួយចំនួនបងប្អូនមិនគួរដាក់រូបសកេសកាពេញខាងក្រៅទេរូបភាព thumbnail ត្រូវលិចធ្លัวផុសឆ្លោះពណ៌គ្នាបាទទាំងអសបាទទាំងអសចំណងជើងអីហ្នឹងគឺដាក់ធ្វើម៉េចឲ្យគាត់ឆ្ងល់ ហើយកម្ពស់ទី9ខ្ញុំឃើញបងប្អូនខ្លះគាត់អ៊ីនត្រូអ៊ីនត្រូក្បាលវីដេអូវែងពេកអ្នកនរគ្នាគួរតែអ៊ីនត្រូ3វិនាទីឬ5វិនាទីអីល្មមហ្នឹងបងប្អូនរបស់គ្នាអាចធ្វើប៉ុណ្ណឹងបានហើយចាប់ដើមមកវីដេអូរបស់បងប្អូនរបស់គ្នាតែម្ដងគឺថាចាប់ដើមបញ្ហាអ្វីដោះស្រាយបញ្ហាហើយនឹងលទ្ធផលកម្ពស់ទី10បងបងអូនភ្នាក់ងារអត់ប្រាពន្ធនេះអត់ប្រើប្រាពន្ធចង់និយាយពីអីប្រាពន្ធហ្នឹង គ <laughs> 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 <cười glorious> <laughs> ឺចង់និយាយអំពីសកម្មភាពប្រចាំថ្ងៃរបស់យើងឲ្យសើចជាប្រព័ន្ធម៉ោងម្បានទៅថតបាទបន្ទាប់ពីថតយើងកាត់វីដេអូខ្ញុំជឿថាបងប្អូនទាំងអស់គ្នាមានគោលបំណងដូចគ្នាបងប្អូនទាំងអស់គ្នាដែលចាប់ឡើង YouTube គឺមានគោលបំណងដូចគ្នាចង់បាន1000 subscriber ចង់បាន4000ម៉ោងប៉ុន្តែអ្នកទាំងអស់គ្នាត្រូវគិតថាតើធ្វើយ៉ាងណាដើម្បីឲ្យបានដល់នោះមកបងប្អូនទាំងអស់គ្នាគួរតែកំណត់គួរតែគួរតែ ធ្វើម៉េចឲ្យអាចចង្វាក់ផលិតកម្មការងាររបស់បងប្អូនអរគទៅជា system មួយថតវីដេអូកាត់វីដេអូ pause វីដេអូហើយបន្ទាប់មកចូលទៅមើល analytics complete ថាអ្នករបស់អ្នកនរគ្នារៀបចំសកម្មភាព system របស់អ្នកនរគ្នាល្អលទ្ធផលរបស់អ្នកនរគ្នាក៏ល្អដែរកំហុទី11បងប្អូនយើងពិចារណាគាត់ធ្វើមកគឺគាត់អត់បានកឹតនៅក្នុងរយៈពេលវែងទេគាត់គិតថា គាត់ធ្វើមកគឺគាត់សម្លឹងលុយតែម្ដងគាត់សម្លឹងចំណូលតែម្ដងក្តីរំពឹងរបស់គាត់គឺអាហ្នឹងអញ្ចឹងដល់ពេលដែលធ្វើទៅ you ធ្លាក់ subscriber អត់ឡើងធ្វើឲ្យគាត់បាក់ទឹកចិត្តអាហ្នឹងក៏ជាចំណុចដែលបងប្អូនទាំងអស់គ្នាត្រូវតាំងអារម្មណ៍តាំងចិត្តថាធ្វើ YouTube គឺត្រូវតែចំណាយពេលអភិវឌ្ឍខ្លួនចំណុចទី12កំហុសទី12បងប្អូនទាំងអស់គ្នារំពឹងខ្ពស់ពេក ឃើញពួកខ្ញុំជាអ្នកចែករំលែកបងប្អូនទាំងអស់គ្នាច្រើនតែគិតថាប្រហែលជាវាស្ងាយហើយប្រហែលជាវាស្រួលហើយអញ្ចឹងបងប្អូនទាំងអស់គ្នាចាប់តាមដែរដោយ content នេះ content នោះបងប្អូនខ្លះទៀតក៏ content ដូចខ្ញុំយ៉ាងដែរប៉ុន្តែនៅពេលដែលបងប្អូនទាំងអស់គ្នាអត់បានសិក្សាស្រាវជ្រាវអំពី YouTube មែនតើបងប្អូនទាំងអស់គ្នានឹងដល់កន្លែងមួយទាល់អញ្ចឹងបានខ្ញុំចង់លើកទឹកចិត្តបងប្អូនទាំងអស់គ្នាថា ប្រើប្រាស់ជំនាញទាបកសល់បងប្អូនអនអស់នេះដើម្បីផលិតមេតិការពីព្រោះកាលណាបងប្អូនប្រើប្រាស់លើអវយវិធិរបស់យើងទីមួយមានតែមួយគត់ទីពីរវាវាអាចចេះអស់ហើយចាញ់មកគឺចាញ់យើងមានគណិតលោហតងាយរបស់យើងតាម YouTube គឺជាដំណើរផ្សងព្រេងដំណើរផ្សងព្រេងដែលយើងត្រូវការសិក្សាត្រូវការស្វែងយល់ត្រូវការស្រាវជ្រាវត្រូវការរៀនសូត្រអនឡាញកំណត់ ហើយកំហុសទី13គឺបងប្អូនទាំងអស់គ្នាភាកច្រានគឺ thought content អញ្ញៃអញ្ញៃបានន័យថាវីដេអូច្រាន topic ដាក់ចូលទៅក្នុង channel តែមួយនេះគឺជាចំណុចដែលមិនល្អនោះទេចំណុចទី13នេះក៏មានសំណួរពីបងប្អូនយើងជាច្រើនហើយគាត់សួរខ្ញុំថាគាត់ចង់ thought vlog ផងគាត់ចង់ thought cooking ផងគាត់ចង់លេង game ផង lifestyle ផងដាក់ទៅក្នុង channel របស់គាត់តើមានបញ្ហាទេ បែងនិយាយពីការអាប់ឡូតអត់មានបញ្ហាប៉ុន្តែបើបញ្ហាគឺអត់ view ដោយសារអ្នកទាំងអស់គ្នាត្រូវចាំថា Channel នីមួយៗគឺបែងចែកជា Category ជាប្រភេទតើ Channel បងប្អូនប្រភេទអីហើយអ្នកទាំងអស់គ្នាត្រូវចាំទៀតថាកំភោសវីដេអូណាដែល Subscriber របស់យើងគាត់អត់ដែលមើលគាត់អត់ចង់មើលខុសពីចំនួនចាត់របស់គាត់ហើយអ្នកទាំងអស់គ្នាត្រូវចាំទៀតថាតើវីដេអូហ្នឹង Subscriber របស់យើង គាត់ពេញចិត្តឬអត់មូលហេតុអីបានគាត់ Subscribe Channel របស់យើងឧទាហរណ៍ខ្ញុំខ្ញុំអឺវីដេអូរបស់ខ្ញុំមួយគឺវីដេអូធ្វើមហូបស្អាប់តាខ្ញុំអត់ផុសធ្វើមហូបទេខ្ញុំផុសលេងហ្គេមអញ្ចឹង Subscriber របស់ខ្ញុំតែធ្លាប់តែ Subscribe Channel មហូបរបស់ខ្ញុំគាត់នឹងមានអារម្មណ៍មួយថាគាត់ឡែងចង់មើល Channel របស់ខ្ញុំទៀតហើយពីព្រោះវាចាប់ចាយបាទ មកពីហៅថា channel បងប្អូនកំផុសទី14គឺបងប្អូនទាំងអស់គ្នាពេលខ្លះបងប្អូនទាំងអស់គ្នាធ្វើអ្វីតែម្នាក់ឯងអត់អត់អត់ទៅរកអ្នកដែលពិភាក្សាអត់ទៅរកអ្នកដែលប្រឹក្សាពីព្រោះបើបើសិនជាបងប្អូនមានអ្នកពិភាក្សាមានអ្នកប្រឹក្សាបងប្អូននឹងរីកចម្រើនពីព្រោះពួកគាត់អាចផ្ដល់យោបល់អាចបើកផ្លូវឲ្យបងប្អូនទាំងអស់គ្នាទៅមុខជានិចបន្តណា បើសិនបាពេលខ្លះយើងក៏មានអារម្មណ៍ថាឯកោចង់ធ្វើកិច្ចការនឹងម្នាក់ឯងដែរប៉ុន្តែពេលខ្លះប្រសិនបាយើងមានអ្នកប្រឹក្សាណែនាំវាអាចជួយឲ្យបងប្អូនទាំងអោកគ្នាឆាប់ទៅដល់គោលដៅដែរកំហុទី15បងប្អូនទាំងអោកគ្នាជីវទុទៅផុសនឹងថតវីដេអូអត់បានទៀងទាត់ទេបាទអាប់ឡូត3ថ្ងៃចឹងទៅខាន2ថ្ងៃបាទហើយចឹង viewer របស់យើងគាត់រងចាំគាត់នៅទន្ទឹងរង់ចាំមើលបាត់ទៅបាត់ទៅ YouTube គាត់លែងមើល ហើយ system របស់ YouTube algorithm របស់ YouTube កាលណាបងប្អូនខានផុសយូរពេលបងប្អូនផុសទៅគឺអត់ notification ទៅកាន់ viewer របស់យើងរត់ធ្លាប់មើលទេ2ថ្ងៃក្រោយបាន notification អញ្ចឹងកាលនេះក៏ជាចំណុចសំខាន់មួយដែរបងប្អូនទាំងអស់គ្នាត្រូវ keep consistency ត្រូវរក្សាការផុសការថតវីដេអូការ upload វីដេអូឲ្យបានទៀងទាត់ដូចដែលខ្ញុំនិយាយថាបងប្អូនទាំងអស់គ្នាត្រូវមាន system ហ្នឹងណាបាទគឺត្រូវបានលើកថាឲ្យ viewer រហូតដូចជាចង្វាក់ ក៏អញ្ចឹងណាហើយកំហុសទិញ16បងប្អូនទាំងអស់គ្នាភិកចិនខ្លះទៀតគាត់ធ្វើឆាណែលចិនណាមិនថាមកឆាណែលចិននេះគាត់ធ្វើស وشial media ចិនទៀត Facebook ផង YouTube ផង TikTok ផងឬសូកិសា TikTok ហៅលុយបានធ្វើ TikTok ក្រោយមកឬសូថា Twitter ហៅលុយបានធ្វើ Twitter បាទអញ្ចឹងធ្វើឲ្យអារម្មណ៍របស់បងប្អូនអត់បាក់អត់មូលទេគឺបែកបាទបែកសាជតាមឡងហើយ បើសិនជាបងប្អូនទាំងអនគ្នាជាយុបាល់ខ្ញុំបើបងប្អូនអនគ្នាធ្វើ YouTube ច្រើន channel ណាក៏បងប្អូនអនគ្នាអាច grow ដែរលុះត្រាតែបងប្អូនទាំងអនគ្នាមាន channel ធំមួយហើយហើយចាប់បានបំពេកអាហ្នឹងបាន grow តែបើបងប្អូនអនគ្នាថ្មីចាប់បានមក3 channel 4 channel អត់ទៅមុខទេអ្នកអនគ្នាអង្កេតមើលទៀតបើសិនជាអ្នកអនគ្នាអត់ដឹងថាត្រូវធ្វើអី3 4 channel ហ្នឹងមើល channel ណាដែល grow ជាងគេ content ដែលវាឡើងជាងគេ បងប្អូនទាំងអស់គ្នាអាចចាប់ដើមមកខនសេននឹងទៅគឺត្រូវហើយកំហុទិញ17បងប្អូនឆាប់បោះបង់ពេកបាទធ្វើអត់ទាន់បានដាក់វីដេអូផងបោះបង់បាក់ YouTube ចាប់ពី100វីដេអូអីឡើងบางគេហៅថាមានឱកាសមានផ្លូវទៅមុខហើយពេលដែលមានចំនួនហើយគឺទៅឯងហ្មងបងប្អូនអើយគឺបងប្អូនអើយចង់ឯងហ្មងបាទចង់ធ្វើហ្មងអាហ្នឹងគឺខ្ញុំលើកទឹកចិត្តបងប្អូនអើយកុំទាន់អាលឆាប់ បោះបាំងវាពេកមានអ្វីនៅក្នុងដៃចាប់បានធ្វើវាទៅកំហោះទី18បងប្អូនអត់គ្នាមិនគួរសាប់ for សាប់ទេសាប់ for សាប់នឹងអីគេមិនគួរបដូរសាប់គ្នាឬក៏បដូរ follow គ្នាបាទចូលទៅអឺសាប់មួយខ្ញុំមួយផង low អឺសងវិញផងអីអីហ្នឹងគឺអត់ល្អទេបាទអត់ grow ឲ្យ spam channel ទៀតបងប្អូនទាំងអស់គ្នាអ្នកដែល subscriber របស់យើងពិតប្រកបតណា គាត់ចូលទៅគឺគាត់មើលវីដេអូរបស់យើងយ៉ាងអន់ណាស់ក៏5នាទីដែរបានគាត់ klik subscribe ហើយបើយើងដូរ subscribe គ្នាមិនទាន់បានមើលផង klik subscribe បាត់អញ្ចឹងអានឹងក៏ធ្វើឲ្យបញ្ហាដែរបងប្អូនអើយមិនគួរទេហើយបើបងប្អូនរបស់គ្នាគ្រប់គោលការណ៍ទាំង subscriber បែបនេះក៏អត់មាន view ដែរពីព្រោះគាត់អត់មើលវីដេអូបងប្អូនរបស់គ្នាទេកុំហោះទី19និងជាកំហុសចុងក្រោយបងប្អូនធាច្រើនចូលមកមើលវីដេអូរបស់ខ្ញុំក្ដីវីដេអូរបស់អ្នកដទៃក្ដីមិនទាន់បានមើលវីដេអូទេ comment ហើយ អានឹងក៏ជាប់ជាប់ spam comment ដែរបាទធ្វើអញ្ចឹង YouTube ទៅគឺជាប់ spam comment ហ្មងអឺបងប្អូនអត់នេះគួរតែមើលវីដេអូឲ្យបានចាញ់ជាយោបល់ជាធម្មជាតិគឺអញ្ចឹងមិនអាចថាមិនតន់បានមើលវីដេអូផងស្រាប់តែចាញ់យោបល់ឯង YouTube ចាប់ម៉ាស៊ីន YouTube ចាប់អានឹងណាអញ្ចឹងបងប្អូនអត់នេះមិនគួរទេយកល្អកុំ comment មុនពេលបងប្អូនអត់នេះ play វីដេអូឬក៏ play វីដេអូមិនតន់បានមើលឲ្យវាយល់ពីសាច់រឿងផង បងប្អូនទាំងគ្នា comment បាទសរុបមកវិញវីដេអូរបស់ខ្ញុំកំហុសទាំង19ដែលខ្ញុំបានចែកអម្លែកជូនបងប្អូនទាំងគ្នារៀងវិញអញ្ចឹងប៉ុន្តែខ្ញុំសង្ឃឹមថាការបកស្រាយរបស់ខ្ញុំនេះគឺអាចសំល្មមសម្រាប់បងប្អូនទាំងគ្នាធ្វើបើតែมันបានស៊ីជ្រៅมันបានលំអិតជាងនេះអឺដូចដែលយើងបានជួបគ្នាប៉ុន្តែអ្វីដែលខ្ញុំចែកអម្លែកជូនបងប្អូនទាំងគ្នាខ្ញុំគិតថាបងប្អូនទាំងអស់គ្នាអាចយកទៅត្រិះរិះពិចារណាហើយជៀសជៀសពីចំណុចទាំងនេះ ហើយលើកទឹកចិត្តបងប្អូនរបស់អ្នកគ្នាពលមានចំណុចខ្លះលើកទឹកចិត្តបងប្អូនរបស់អ្នកគ្នាកុំបោះបង់លឿនពេកមានរបស់ដែលយើងមាននៅក្នុងដៃប្រើវាទៅហើយអត់មានផ្លូវកាត់ទេគឺទៅតាមធម្មជាតិទៅតាមជីវិតបែបសាមញ្ញមានឡានមានចុះធម្មតានៅក្នុងកិច្ចការងាររបស់ YouTube ចុងក្រោយបងប្អូនដែលត្រូវការ laptop desktop ឬក៏តម្លើងកុំព្យូទ័រអីបងប្អូនអាចជាក់តងមកខ្ញុំបានគ្រប់ពេលខ្ញុំមានតម្លើងមានអឺ អរដោយផ្ដាល់ដៃសម្រាប់បងប្អូនទាំងអស់គ្នាបាទមុននឹងបញ្ចប់ក៏សូមអជាស្រ័យបងប្អូនទាំងអស់គ្នាបើសិនបើខ្ញុំនិយាយទៅវាលឿនពេកកលាស់វាមិនទាន់ដោយសារខ្ញុំមានបញ្ហាអនដាតអញ្ចឹងអាចធ្វើឲ្យបងប្អូនទាំងអស់គ្នាស្ដាប់អត់ទាន់អីបងប្អូនទាំងអស់គ្នាអាចខមមិនខាងក្រោមមានពេលទំនេរខ្ញុំនឹងឆ្លើយតបរង់ចាំខមមិនរបស់បងប្អូនទាំងអស់គ្នាទាំងអស់យ៉ាងហោចណាស់ក៏ខ្ញុំឲ្យបេះដូងហើយនិងមេដៃដែរបាទអរគុណអ្នកអស់គ្នាជួបខ្ញុំនៅវីដេអូរបស់ខ្ញុំថ្មីៗបន្តបន្តទៀតជម្រាបលាបង